កម្មវិធីសម្ពោធជាផ្លូវការរថយន្ត Ford Ranger Raptor សេរីថ្មីឆ្នាំ2024ដូច្នេះបាទឥឡូវនេះខ្ញុំបាននឹងធ្វើបទបង្ហាញលម្អិតអំពីរថយន្ត Ford Ranger Raptor សេរីថ្មីឆ្នាំ2024បាទចឹងចូលមកដល់ការរចនាផ្នែកខាងក្រៅរបស់រថយន្តប្រិមិត្តឃើញថាការរចនាផ្នែកខាងក្រៅគឺផ្ដោតទៅលើភាពរឹងមាំតែម្ដងឃើញថាមាំមើងមានទំនុកចិត្តបាទជាមួយនឹងបាទចង្កៀងជាប្រភេទ LED រាងអក្សរ C ជាមួយនឹងការរចនាបងប្អូនឃើញឲ្យតែប្រភេទ Raptor គឺមានអក្សរ Ford ធំធំផុសនៅលើបណ្ណាកដាលបាទរបស់រថយន្តតែម្ដងជាមួយនឹងបាទផ្នែកខាងក្រោមនេះប្រិមិត្តនេះផ្នែកខាងក្រោមនេះប្រិមិត្តពីរច្រើនក៏ថាជាដែកតែប៉ុតមិនមែនដែកទេគឺជាអាលុយមីញ៉ូមបាទវាជាបលាំងដាស់មួយដើម្បីការពារផ្នែកខាងមុខបាទនៅពេលដែលបងប្អូនជិះបាទ off road ចូលចន្ទហុកចូលក្លុកអីចឹងទៅគឺធ្វើការការពារនៃការប៉ះនៅផ្នែកខាងក្រោមនៅផ្នែកខាងមុខបាទជាប្រភេទអាលុយមីញ៉ូមដែលមានកម្រាស់ក្រាស់ណាស់ចឹងអត់បារម្ភទេក្នុងការបើកបរនៅប្រភេទ off road បាទប្រិមិត្តឃើញថា Ranger Raptor របស់យើងគឺមានតពួកស្ដោងខាងក្រោយរហូតដល់ទៅ2បាទជាមួយនឹងចង្កៀងផ្នែកខាងក្រោយជាប្រភេទ LED ស្អាតមែនទែនបាទរួមជាមួយនឹងប្រិមិត្តឃើញកន្លែងនេះបាទនេះគឺជាឧបករណ៍ Grip Chair សម្រាប់បងបងមានអារម្មណ៍ថាដូចជារោងជាងចល័តមួយចឹងអាចធ្វើការវាស់អាចធ្វើការ Grip Chair នៅផ្នែកគ្រប់ខាងក្រោយនេះបានចឹងឃើញថាមិនត្រឹមតែមានប្រយោជន៍ស្រស់ស្អាតទេថែមទាំងជាកូនរោងជាងចល័តមួយផងដែរបាទសម្រាប់កង់ប្រិមិត្តមិនបាច់បារម្ភទេយើងបំពាក់ជូនជាមួយនឹងកង់អាលុយមីញ៉ូមទំហំ17អ៊ីងហើយសម្រាប់សបកកង់ប្រិមិត្តគឺជាសបកកង់ off road ទំហំ33អ៊ីងឯណោះអញ្ចឹងសបកកង់នេះក្រាស់ណាស់ប្រិមិត្តហើយខ្ញុំបានសរសើរមួយបើសិនជាបងប្អូនបាទមានរថយន្ត pick up ហើយយកទៅលេងកង់នៅខាងក្រៅបើសិនជាដាក់កាឡាធំបែបនេះបងប្អូនលេងនៅខាងក្រៅប្រកាសជីទៅបើតែងតែមានសំឡេងលាន់ខ្លាំងបើយើងរត់ល្បឿនលឿនគឺលាន់ខ្លាំងតែម្ដងសូមសរសើរ Raptor បងប្អូនកាឡាធំបែបនេះក៏ដោយបងមិនឃើញបាទសបកកង់ក្រាស់33អ៊ីងកាឡាធំមែនទែនប៉ុន្តែបងប្អូនតេស្ត drive អាចសាកបើកបោបានល្បឿនលឿនអត់មានសំឡេងកង់លាន់ចូលដូចយើងកង់ដែលយើងបានតកែនៅខាងក្រៅទេអញ្ចឹងតសារកន្លែងនឹងមួយបាទហើយប្រិមិត្តសម្រាប់បាទខាងគម្របម៉ាស៊ីនខាងលើប្រិមិត្តឃើញមានជាជ័របាទវាគឺជាប្រឡោះមួយប្រិមិត្តប្រឡោះនេះគឺសម្រាប់ឲ្យខ្យល់ក្តៅបាទបទីចេញនៅខ្យល់ក្តៅចេញពីក្នុងម៉ាស៊ីនបានមិនត្រឹមតែផ្ដល់ភាពរូបភាពស្អាតទេមានប្រយោជន៍ទៅទៀតណាប្រិមិត្តបាទសម្រាប់ឈ្នាន់ជាន់ជាប្រភេទជាន់ដែកមានតែម Raptor នៅលើឈ្នាន់តែម្ដងមើលទៅគឺស្អាតញាក់សាច់តែម្ដងបាទសម្រាប់ការរចនាផ្នែកខាងក្រៅសម្រាប់ប្រភេទម៉ាស៊ីនសាំងប្រិមិត្តអាចសម្គាល់បានដោយសារម៉ាស៊ីនសាំងគឺមានតែមបាទតែមផុសនៅផ្នែកខាងមុខផ្ដល់ជូនភាពស្រស់ស្អាតចូលមកដល់ការរចនាផ្នែកខាងក្នុងស្អាតមែនទែនសម្រាប់ខ្ញុំបានឲ្យបន្ទុ10លើ10តែម្ដងប្រិមិត្តស្បែកក្នុងមានទាំងស្បែកសុទ្ធមានទាំងស្បែកឆៅ highlight ជាមួយនឹងពណ៌ក្រហមនិងខ្មៅដាក់មកស្ពណ៌ស៊ីគ្នាតែម្ដងប្រិមិត្តឃើញថារថយន្តយើងធំអញ្ចឹងចកោតផាយជាតឹងទៀតដឹងមិនតឹងទេប្រិមិត្តរថយន្តធំមែនប៉ុន្តែបំពាក់ជូនជាមួយនឹងចង្កូតអេឡិចត្រូនិកហើយសម្រាប់ចង្កូតនេះប្រិមិត្តអាចសេរីបាន3កម្រិតបងប្អូនចង់បើកបរដោយប្រើចង្កូតធូក្នុងក្រុងយើងចង់បានធូក៏បានបងប្អូនចង់ឲ្យចង្កូតហ្នឹងទន់ល្មមក៏បានបងប្អូនចង់សេរីចង្កូតនេះឲ្យតឹងក៏បានព្រោះបងប្អូនអ្នកបើកបរល្បឿនលឿនចង្កូតធូអត់បានទេចង់ចង់សរេធូពេលបើកយឺតក៏បានចង់សរេល្មមក៏បានចង់តឹងក៏បានគឺសរេបាន3កម្រិតណាបងណាជាមួយនឹងកុងទ័រ Digital ជាប្រភេទកុងទ័របងប្អូនឃើញបានជាប្រភេទ screen តែម្ដងអត់មានទំនិចទេទំហំរហូតដល់ទៅ 12.4 អ៊ីងឯណោះហើយសម្រាប់កៅអីបងប្អូនប្រិមិត្តនេះគឺជាការរចនាកៅអីជាទម្រង់ក្នុងនេះគេបានបញ្ជាក់ឲ្យថាជាកៅអីដែលយកគម្រងតាមយន្តហោះចម្បាំង F22 Raptor ត្រង់តែ speaker Raptor 24នេះ speaker 10គ្រាប់ប្រិមិត្តបំពងសំឡេងរងំបានល្អជាមួយនឹង speaker ដែលមានម៉ាក Bang & Olufsen របស់សហរដ្ឋអាមេរិកហើយសម្រាប់បាទប្រិមិត្តឃើញឯកដែងកដាលនេះគឺជាកន្លែងបំពាក់ជូនជាមួយនឹងឧបករណ៍បន្ថែមចង់ក្នុងករណីដែលប្រិមិត្តដែលចង់លេងគេថាលេងភ្លើងលេងសារ៉ែនអីផ្សេងផ្សេងហ្នឹងយើងមានកង់តាក់ចំហមកស្រាប់ពីរោងចក្រចំនួន6ចាំបងប្អូនចង់លេងពូលភ្លើងថែមលេងសារ៉ែនអីផ្សេងផ្សេងគឺមានកងតាក់ចំហមកឲ្យស្រាប់តែម្ដងណាបងប្អូនណាបាទសម្រាប់បងប្អូនដែលចង់លេងគឺមិនបារម្ភទេហើយសម្រាប់ផ្នែកខាងក្រោយនេះគឺយើងមានរុនសាដែលមានកម្លាំងខ្លាំង230V វ៉ាវប្រិមិត្តប្រកាសជាដឹងឲ្យថា Ranger Raptor គឺមានជម្រើសម៉ាស៊ីន2សម្រាប់ម៉ាស៊ីនសាំងគឺជាប្រភេទម៉ាស៊ីនទំហំ 3.0 Twin Turbo តាក់បោដល់ទៅ2ម៉ាស៊ីន 3.0 6 ស៊ីឡាំងកម្លាំងសេះរបស់រថយន្ត
397 PS និងកម្លាំងរមួលរបស់រថយន្ត583 Newton ម៉ែត្រសម្រាប់ម៉ាស៊ីនសាំងហើយបើសិនជាបងប្អូនចង់បានម៉ាស៊ីនមសុទ្ធគិតថាសន្សំសំចៃបាទអញ្ចឹងបងប្អូនអាចប្រើម៉ាស៊ីនមសុទ្ធ4ស៊ីឡាំង 2.0 by turbo បាទកម្លាំងសេះ210និងកម្លាំងរមួល500 Newton ម៉ែត្រចឹងអាស្រ័យលើបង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 ចង់បានកម្លាំងខ្លាំងចង់វ៉ាចង់ឆេងមិនតាក់ទើមិនតាំងចិត្តប្រើម៉ាស៊ីនសាំងតែបងបងប្អូនចង់បានការសន្សំចៃសន្សំទាំងពុនផ្លូវត្រឹមតែ 200,000 ការសន្សំចៃទាំងកម្រិតប្រេងម៉ាស៊ុតបងប្អូនអាចរើសរើសយកម៉ាស៊ីនម៉ាស៊ុតបានហើយក៏កម្លាំងខ្លាំងល្មមសមរម្យណាបងប្អូនណាបាទចូលមកដល់ប្រអប់លេខម្ដងបងប្អូនចង់ដឹងថាប្រអប់លេខនេះយ៉ាងម៉េចចឹងសម្រាប់ Ranger Raptor Series ថ្មីនេះត្រូវបានបំពាក់ជូនជាមួយនឹងប្រអប់លេខអេឡិចត្រូនិកដែរដើរដោយប្រព័ន្ធលេខអេឡិចត្រូនិក10វគ្គឯណោះអញ្ចឹង10វគ្គខ្ញុំបានគិតថាគ្រប់គ្រាន់បាទទៅផ្លូវលបឿនលឿនបងប្អូនរត់កុងទ័រ90ទៅ90ចន្លោះ90ទៅ100ចូលលេខ10ហ្មងហើយចូលលេខបានលឿនធូរល្អបាទប្រអប់លេខនេះគឺល្អមែនទែនហើយចង្កឹះលេខអេឡិចត្រូនិកនេះក៏ស្រួលក្នុងការដាក់លេខដែរបាទជាមួយនឹងប្រព័ន្ធគ្រប់គ្រងប៉ុងបាទដំណើរការដោយប្រព័ន្ធ 4x4 electronic អញ្ចឹងបងប្អូនបាទធ្វើការបើកបរចង់ចូលផ្លូវពិបាកចង់ចូលកាបីតាស់អត់បាច់ឈប់ឡានទេចោលដោយប្រព័ន្ធ electronic គ្រាន់តែធ្វើការឈប់បងប្អូនបើកបរមានល្បឿន60 70ចុចចូលកាបីតាស់តែម្ដងរត់កង់4ដោយស្វ័យប្រវត្តិតែម្ដងបងប្អូនបាទអញ្ចឹងចូលមកដល់បច្ចេកវិទ្យាទំនើបចុងក្រោយនឹងឆ្លាតវៃរបស់រថយន្ត Ford Ranger Raptor 2024បាទប្រិមិត្តខ្ញុំបាទសូមទាញចំណាប់អារម្មណ៍បាទកលែងមកមើលចំណុចនេះនេះគឺជាមុខងារថ្មីដែលមានបំពាក់នៅក្នុងឆ្នាំសេរីថ្មី2024នេះដែលមានឈ្មោះថាមុខងារភ្លើងបំភ្លឺជុំវិញរថយន្ត Zone Lighting Zone Lighting នេះគឺជាមុខងារមួយដែលបងប្អូនឧទាហរណ៍ថាឥឡូវយើងទៅធ្វើការបោះតង់ល្ងឹតបាទយើងចតរថយន្តនៅក្នុងផ្ទះមុខផ្ទះល្ងឹតបោះតង់ល្ងឹតឬក៏យើងបើកបរនៅលើផ្លូវ Off Road ដែលងងឹតយើងត្រូវការពន្លឺអញ្ចឹងពន្លឺហ្នឹងនឹងមានរថយន្តបាទក្នុងមួយជុំរថយន្តគឺមានជាពន្លឺឲ្យយើងបានភ្លឺបំភ្លឺយើងដឹងតែម្ដងហើយបងប្អូនអាចធ្វើការចុចបើកចង់ភ្លឺតែខាងមុខក៏បានភ្លឺតែខាងក្រោយសុទ្ធក៏បានឬក៏ចំហៀងឆ្វេងស្ដាំគឺអាចសេរីពន្លឺនឹងបានទាំងអស់បាទចូលមកដល់កាមេរ៉ារបស់យើងគឺជាកាមេរ៉ា180ដឺក្រេតាមពិតជាប្រភេទកាមេរ៉ា360ហើយប៉ុន្តែនេះគឺជាមុខងារថ្មីមួយដែលយើងអាចបាទបើកមកកាមេរ៉ាមុខឬកាមេរ៉ាក្រោយគឺពង្រីករូបភាពខាងក្រោយឲ្យកាន់តែច្បាស់ណាបងប្អូនណាបាទបាទអញ្ចឹងឃើញថាបច្ចេកវិទ្យាច្រើនមែនទែនបាទចូលមកដល់កាមេរ៉ាសុវត្ថិភាព360ដឺក្រេក៏យើងមានអេក្រង់ខាងក្នុងបញ្ជាក់ពូនជាមួយនឹងបច្ចេកវិទ្យា Sync4A អាចភ្ជាប់ជាមួយនឹង Bluetooth ក៏ដូចជា Apple CarPlay ដែលអត់បាច់បើកខ្សែជាមួយនឹងមុខងារបញ្ចូលលេខនៅលើដៃចង្កូតសម្រាប់បងបងប្រុសចង់បើកបរគេហៅថាលេខដៃណាលេខដៃជំនួយនឹងគឺអាចដូរលេខនៅលើដៃចង្កូតបានផ្ទាល់តែម្ដងបាទជាមួយនឹងប្រព័ន្ធពន្លត់ម៉ាស៊ីនដោយស្វ័យប្រវត្តិពេលឈប់ Stop ហើយចុងក្រោយគឺយើងមានជាប្រព័ន្ធ sensor មុខក្រោយរហូតដល់ទៅ12គ្រាប់ឯណោះបាទជារថយន្ត off road មិនបារម្ភទេការបើកបរមិនមែនតែប្រើកាបីតាស់ទូទៅដោយរថយន្តធម្មតាទេរថយន្តធម្មតាឲ្យតែរថយន្ត pick up បងប្អូនរថយន្តណាក៏មានកាបីតាស់ដែរប៉ុន្តែសម្រាប់ Raptor នេះគឺលើសពីការប្រើប្រាស់កាបីតាស់ធម្មតាពីព្រោះវាឆ្លាតណាស់ការបើកបរនៅលើផ្លូវធម្មតាក៏បានការបើកបរបែប sport កម្លាំងខ្លាំងល្បឿនលឿនក៏បានការបើកបរនៅលើផ្លូវល្អក៏បានផ្លូវភកក៏បានផ្លូវខ្សាច់ក៏បានឧបសគ្គក៏ដូចជាការបើកបរនៅលើថ្មសត្វតែមានមុខងារអេឡិចត្រូនិកបញ្ជាទៅតាមស្ថានភាពមួយមួយដោយស្វ័យប្រវត្តិតែម្ដងចឹងចូលមកដល់ជម្រើសពណ៌របស់រថយន្ត Ford Ranger Raptor សេរីថ្មីឆ្នាំ2024គឺយើងមាន6ជម្រើសបងប្អូនណាចឹងជម្រើសទី1គឺជាជម្រើសពណ៌ក្រហមទី2ពណ៌ខៀវទី3ពណ៌ខ្មៅទី4ពណ៌ប្រផេះស្ងួតទី5ពណ៌ប្រផេះរលោងទី6គឺពណ៌សហើយសម្រាប់ខ្ញុំបានអ្នកដែលនិយាយនឹងខ្ញុំបានពេញចិត្តបំផុតពណ៌កម៉ៅកម៉ៅសម្រាប់ម៉ាស៊ីនម៉ាស៊ុតតម្លៃ75,900ដុល្លារនិងម៉ាស៊ីនសាំងតម្លៃ79,900ដុល្លារ